នាយឧត្តមសេនីយ៍សៅសុខាអគ្គមេបញ្ជាការរងមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសនៅព្រឹកថ្ងៃទី25ប្រាំបួនខែសីហាឆ្នាំ2022នេះបានអញ្ជើញប្រកាសតែងតាំងមេបញ្ជាការកងរាជអាវុធហត្ថថ្មីខេត្តតាកែវពិធីនេះមានការចូលរួមពីសំណាក់លោកយូហ្នាស៊ីប្រធានក្រុមប្រឹក្សាខេត្តលោកអ៊ូចភាអភិបាលខេត្តតាកែវព្រមទាំងមេបញ្ជាការរងនាយករង អេសវិនស្ដែងចេញនៅភាពទាន់សម័យ